bà xôm group dịp xuống đầu bóng phun ọt ni chỉ group độc án bà xôm spa cung mà căn video này một chi intermediate accounting bà là ní châu cả cái làm hạt này mình đi buồn bẻ pon cho mình đang goodwill bà chân khiêm sống âm nan từ sâm mặt cắm rồi ní chún hơi nâng bằng hai nơi cả có trá nơi nông cái này ni rồi bỏ cầm hồn xã cam mà sệt bà nó phải là miếng goodwill bà ta là dương bình định mơ từng ngọc ní nơi nông ní cái thằng John Lewis and Fraser have been partner in delicatessen for 10 years bà cho cái thằng John Lewis and Fraser ban khai từ chuyện ai kurosi cho mỗi ní đọc cho năm một hơi. They say profit in the ratio 3:4:2. Bộ cái ban trái bạc chấm nính tờ tam atra 3:4:2 mình tha tăng ở tới chạy bồng buôn chấm này để John bạn 3 Lewis bạn 4 hay năng fraction pi bà. As Lewis wished to step back from the operation side of the business in order to spend more time with his family, it has been agreed that the profit share ratio will be changes to 3:1:2. Bà chứng đời xa tay Lewis có xong độ luôn trên pi đầm nợ ca nghi rồi bỏ cầm hốn khăn cùm non đâm bay chấm này pe vli ở bàn trơn chấm pua cầm cua xa bài chỉ cầm cua xa quật mình sẽ bài chấtឬក៏ប្រពន្ធបចោអីពេកថាធ្វើការ10ឆ្នាំជាងហើយគ្មានពេលវេលាឲ្យប្រពន្ធកូនអញ្ចឹងណាបាទchứគាត់សុំដកខ្លួនចេញហើយពួកគេបានព្រមព្រៀងគ្នាថាអត្រាប្រាក់ចំណេញនឹងត្រូវបដូរទៅជា3:1:2វិញកាលមុន Lewis គាត់បាន4ឥឡូវក្រោយពីគាត់ដកខ្លួនចេញគេឲ្យតែ1ទេបាទប្រាក់ចំណេញមកគោលប្រាក់ចំណេញចែកចំណេញឲ្យសំទោសការដកអីផ្សេងៗឲ្យនៅសល់មកចែកគ្នា3:1:2វិញបាទ The value of goodwill in the business is for some $54,000 បាទអញ្ចឹងតម្លៃ goodwill របស់ក្រុមហ៊ុននេះមានចំនួន 54,000 អញ្ចឹងនៅក្នុងលំហាត់នេះគេប្រាប់ goodwill ស្រាប់បើសិនជាលំហាត់ដែលគេធ្វើឲ្យយើងលំបាកគេនឹងឲ្យយើងកណនារក goodwill ប្រហែលថាគេប្រាប់net asset របស់ក្រុមហ៊ុនគេប្រាប់ពីតម្លៃដែលអាចលក់បាននៅក្នុងក្រុមហ៊ុនបាទអញ្ចឹងឲ្យយើងរក goodwill អញ្ចឹងទៅបាទតោះឥឡូវក្នុងនេះគេសួរដូចតទៅគេថា what journal are required to account for this តើ journal ត្រូវបានគេកត់ត្រាយ៉ាងដូចម្ដេចដើម្បីកត់ត្រានៅរឿងរ៉ាវទាំងនេះអូខេ if a goodwill account is used សំណួរទី1ថាបើសិនជាគេនៅរក្សាឬក៏គេប្រើគណនី goodwill ដល់សំណួរទី2គេមិនប្រើ goodwill without a goodwill account មិនប្រើ goodwill អញ្ចឹងនៅក្នុងនេះខ្ញុំនឹងឆ្លុះបញ្ចាំងទៅពីវីដេអូលើកមុនដែលការ adjustment goodwill វាមាន2ករណីទី1ប្រើប្រាស់ goodwill account ហើយទី2គឺអត់ប្រើប្រាស់ goodwill account អូខេតោះអញ្ចឹងឥឡូវយើងទៅធ្វើការកត់ត្រាតែម្ដងចំពោះរឿងនេះបាទខ្ញុំសូមចូលមកបង្ហាញនៅក្នុងនេះ journal entry បាទ journal entry ការចុះបញ្ជីទិន្នន័យប្រវត្តិបាទអញ្ចឹងបងប្អូនទាំងនេះទីមេត្រីទី1ខ្ញុំយកចំណុច A មកនិយាយមុនគឺ use goodwill account បាទប្រើប្រាស់ goodwill អូខេនៅពេលដែលយើងប្រើប្រាស់ goodwill បងប្អូនទាំងនេះយើងនឹងកត់ថា goodwill នៅខាង debit ជាទ្រព្យរយៈពេលវែងបាទចំនួន 54,000 រីឯ credit គឺមាន account ទុន3បាទទី1គឺ capital account capital of
click bạn này bộ này John Lewis hay là Frasier John capital of Lewis mình dễ mấy đi chừng chắc hả hay là capital of Frasier ok một phần chẳng nè tầng bay ní nếu bây giờ bàn máu dương tầng bàn atra chả bỏ ký đây profit ratio bỏ ký nóคือ profit share ratio chả bỏ kýคือ3 4 1 2và 3 4 2ចឹងមានន័យថាសម្រាប់ John គឺយើងយក54គុណនឹង3ចែកនឹង9អូខេខ្ញុំសរសេរចុងនេះខ្ញុំមកខ្ជិលធ្វើ working បងប្អូនណាសរសេរនៅខាងចុងទៅដាក់ពណ៌ផ្សេងមួយមកបាទយក54,000គុណនឹង3ចែកនឹង9ដល់ពេល Lewis គឺយក54,000គុណនឹង4ចែកនឹង9ហើយនឹង Frasier 54,000គុណនឹង2ចែកនឹង9ដែរអូខេអញ្ចឹងយើងធ្វើការគណនាមកខ្ញុំយក Casio មកគិតជៀសវាងការ error ផ្សេងៗកុំឲ្យមានកើតឡើងបាទ54,000គុណនឹង3ចែកនឹង9បាទឃើញ 1,800 បាទ18,000សំទោសបាទអញ្ចឹង 18,000 ចំណែកឯ Lewis គឺគាត់ទទួលបាន4ភាគអញ្ចឹង 54,000គុណនឹង4ចែកនឹង9បាទ 24,000 បាទ 24,000 អូខេមកខ្ញុំភ្លេចបញ្ជាក់ថានេះប្រើ all ratio ណា all ratio បាទចំណែកឯ Frasier ក៏បានតែ2ភាគទេអញ្ចឹងយក24ចាញ់2មកឃើញ12បាទណា12បាទអញ្ចឹងបើយើងយក18បូក24បូក12វាឃើញ 54,000 បាទអញ្ចឹងនេះពេលដែលយើងប្រើប្រាស់ goodwill account អញ្ចឹងការប្រើប្រាស់ goodwill account យើងរក្សា goodwill នៅខាង debit ហើយ credit គឺ capital account របស់ partner ដែលបែងចែកទៅតាម all ratio អូខេបងប្អូនអញ្ចឹងឥឡូវយើងចូលដល់ទី 2B without goodwill account okay without goodwill account យើងកត់ដោយប្រើ account capital ទាំងពីរតែមួយ old ratio ហើយនិងមួយ new ratio បងប្អូនទាំងនេះជាទីមេត្រីអញ្ចឹងនៅខាង debit យើងប្រើ new ratio capital account of John ខ្ញុំសេអសកាត់តែ John អស J capital of Lewis និង capital of Frasier នេះនៅខាង debit ដែលយើងត្រូវគណនាថ្មីចំណែកឯ credit គឺប្រើ capital of John ដែរcredit ទៀតគឺ capital of Lewis ហើយនៅ credit មួយចុងក្រោយគឺ capital of Frasier បងប្អូនអញ្ចឹងនៅខាង debit នៅខាង credit គឺជាតួលេខចាស់នេះតួលេខនេះព្រោះប្រើ old ratio 3ហ្នឹងណាអញ្ចឹងយើងយកទាំងនេះមកកត់នៅខាង credit ទាំង3បាទអញ្ចឹង John គឺ 18,000 ខ្ញុំយកតួលេខចាស់មកដាក់មកព្រោះវាដូចគ្នាយើងគណនាទៅឃើញអញ្ចឹងដូចគ្នាហើយ Lewis 24,000
ហើយនឹង fresher 12,000 បាទនេះតួលេខតាម old ratio បងប្អូន old ratio អូខេចំណែកឯនៅខាង debit វិញយើងត្រូវប្រើ new ratio ដែល new ratio របស់យើងគឺយើងទៅមើលទាំងអស់គ្នាបញ្ជាក់បាទគឺ312អូខេតោះអញ្ចឹងយើងបញ្ចូលវា new ratio 312បាទអញ្ចឹង312នេះយើង apply ទៅឲ្យ John 3ទៅឲ្យ Lewis 1ហើយនិង Fraser 2អញ្ចឹងវាឡើង6ទាំងអស់ណាបងប្អូនអញ្ចឹងបើយើងគណនាយើងយក 54,000 គុណនឹង3ចែកនឹង6Lewis 54,000 គុណនឹង1ចែកនឹង6ហើយនឹង Fraser គុណនឹង2ចែកនឹង6បាទអូខេឥឡូវខ្ញុំគណនាបន្តតែម្ដង 54,000 គុណនឹង3ចែកនឹង6 27,000 សម្រាប់ជាន់ត្រូវលុបតាមទុនរបស់គាត់27,000 ចំណែកឯ Lewis 54,000 គុណនឹង1ចែកនឹង6ឃើញ 9,000 ហើយនឹង Fraser គុណនឹង2មកយកផន Lewis គុណ2មក 18,000 អូខេបងប្អូនដល់គ្នាជាទីមេត្រីបងប្អូនអាចនឹងចាប់អារម្មណ៍ឃើញណាពេលដែលយើងប្រើ old ratio យើងមើលតែសម្រាប់ Lewis ដែលគាត់ដកខ្លួនចេញកាលពីមុនគាត់ដកខ្លួនចេញគាត់បានអត្រាខ្ពស់អញ្ចឹងអ្វីដែលគាត់ខំប្រឹងប្រែង10ឆ្នាំកន្លងមកនេះគាត់ទទួលបាន goodwill 24,000 បាទ goodwill 24,000 ប្រើ old ratio អញ្ចឹងក្រោយពីនឹងទៅគាត់នឹងឈប់ធ្វើការបាទអញ្ចឹងគាត់បានអត្រាថ្មីតែមួយទេបងប្អូនអញ្ចឹងក្រោយទៀតបើសិនជា goodwill ដែលកាត់ឡើងក្រោយពីគាត់ឈប់នឹងរហូតដល់ពេលណាមួយទៀតនោះបាទត្រូវផ្ទេរ goodwill មកឲ្យគាត់បន្តទៀតបើមានបន្តឲ្យគាត់តែ1ភាគនៃក្នុងចំណោម6ភាគទេបងប្អូនញ៉ាំតែនៅក្នុងកលៈទេសៈនេះយើងឃើញថាគាត់ចំណេញបាទការផ្ទេរមកចូលក្នុង capital របស់គាត់គឺ 24,000 អញ្ចឹង capital របស់គាត់ឡើង 24,000 ប៉ុន្តែដល់ពេលយើងលុប account goodwill ចោលវិញត្រូវដក capital គាត់ចេញវិញតាមអត្រា ratio ថ្មីគឺអស់តែ 9,000 ទេបងប្អូនអញ្ចឹង 9,000 យើងដកមកវាសល់ 15,000 គាត់មានន័យថាដើមទុនគាត់កើនថែម 15,000 ក្រោយពីគាត់ឬក៏ទទួល goodwill នេះមកបាទឃើញទេអញ្ចឹងការទទួលស្គាល់ goodwill គឺគោលបំណងដើម្បីចាញ់បែងចែកនៅចំនួនចំណេញនេះបាទមកឲ្យដៃគូបាទដៃគូរបស់ខ្លួនទៅតាមអត្រាចាស់នេះគឺមានន័យថាទៅតាមកិច្ចខំប្រឹងប្រែងកន្លងមករបស់ពួកគាត់ដែលបានសន្យាគ្នាបាទហើយដល់ពេលមានអត្រាថ្មីកើតឡើងអានេះសូមចាប់ផ្ដើមរឿងថ្មីអញ្ចឹងត្រូវ clear រឿងចាស់នេះឲ្យអស់កុំឲ្យអ្នកចាស់គាត់ខាតណាអូខេបងប្អូនទាំងគ្នាជាទីមេត្រីអញ្ចឹងក្នុងការបង្ហាញអំពីការកត់ត្រានៅក្នុង journal សម្រាប់ goodwill ហើយមាន2លក្ខខណ្ឌប្រើប្រាស់ goodwill ហើយនិងប្រើប្រាស់ goodwill បាទមានប៉ុណ្ណឹងបាទអញ្ចឹងវីដេអូនេះខ្ញុំសូមបញ្ចប់ប៉ុណ្នេះសូមអរគុណច្រើនបាទសូមជម្រាបលាបាទ